កាលពីស្មានៅតូចតូចគឺតាមដានរឿងអីនាងថងខ្វៅរឿងនាងហ្នឹងអូគ្មានឲ្យដាច់បែនមួយថ្ងៃសោះនិយាយពីចាំនោះចាំអញ្ចឹងយើងផ្ដោតអារម្មណ៍យើងដូចយើងតាមដានរឿងដែរមើលផ្ដោតអារម្មណ៍យើងដូចយើងតាមដានទូរទស្សន៍ដូចយើងតាមដានស្ដាប់នៅចម្រៀងតាមដានស្ដាប់ព័ត៌មានអីអីអញ្ចឹងទៅធរនឹងយើងតាមដានស្ដាប់ផ្ដោតអារម្មណ៍អញ្ចឹងដែរហើយយើងដឹងធរព្រោះហើយខ្លាចតែមិនផ្ដោតអារម្មណ៍អត់ដឹងធរព្រោះទេលោកអ្នកទេសនឹងអញ្ចឹងដែរកាលណាទេសនាទៅតើតើផ្ដោតអារម្មណ៍ដូចគ្នាបើអត់ផ្ដោតអារម្មណ៍ទៅញាតិញោមមិនដឹងស្ដាប់ធរអីទេឥឡូវយើងសមាធិព្រមគ្នាណាញោមណាសមាធិស្ដាប់អាត្មាសមាធិសំដែងព្រោះព្រះធររបស់ព្រះដ៏មានពភាកជាអង្គម្ចាស់ព្រះអង្គបានប្រកាសសម្ដែងមកមានលក្ខណៈពិសេសគឺពិរោះបាត់ដើមពិរោះបាត់កណ្ដាលនិងពិរោះបាត់ចុងកាលណាពិរោះបាត់ដើមគឺពិរោះបាត់កណ្ដាលនិងពិរោះបាត់ចុងគឺជាលក្ខណៈនៃធម៌ដ៏វិសេសវិសាលរបស់ព្រះអង្គដែលសម្ដែងឲ្យសត្វលោកស្ដាប់យើងបានស្ដាប់ធម៌នឹងហើយហើយយើងនឹងផ្ដោតអារម្មណ៍ផ្ដោតចិត្តជាមួយនឹងពធរបស់ព្រះអង្គបានស្ដាប់ហើយបានយកនៅកុសលនឹងឧទ្ទិសជូនអ្នកស្លាប់មានអ្នកស្លាប់រហូតដល់20ឆ្នាំហើយនៅយើងធ្វើបុណ្យឲ្យអ្នកស្លាប់3ឆ្នាំ20ឆ្នាំនឹងមានឧបាសកជាមេញ3ឆ្នាំនឹងមានឧបាសិកាសំអន់ដែលបានទទួលមរណភាពទៅនឹងបានជាបុណ្យនឹងឧទ្ទិសជូនគាត់តែបើសិនយើងអត់មានបុណ្យផងយើងមិនដឹងបានកុសលអីផងតើយើងរកអីឲ្យគេញោមឃើញមនុស្សញោមអាណិតមនុស្សហើយញោមចង់ឲ្យលុយគេអាណិតណាស់អ្នកដើរសុំទានបើសិនជាបានឲ្យលុយកាក់គាត់1,000 2,000 10,000 20,000 ទៅឲ្យគាត់បានទិញបាយទិញអីបរិភោគយើងបានអាណិតគេយើងចង់ឲ្យតែយើងក្នុងហោប៉ៅយើងអត់មានលុយបានអីឲ្យញាតញោមញោមបានអីឲ្យទៅវាអត់មានអីឲ្យនឹងបានត្រឹមតែមកស្ដាយមកអាណិតអូចង់បានបុណ្យឲ្យចង់បានលុយឲ្យទៅគេនឹងណាវាអត់មានអីឲ្យយ៉ាងណាមិញអ្នកស្លាប់ចឹងដែរបានត្រឹមតែមកស្ដាយឪពុកបានត្រឹមតែមកស្ដាយម្ដាយក្រែងលោកស្លាប់ទៅតើកើតទីនេះទីនោះកន្លែងនេះកន្លែងនោះចង់ឧទ្ទិសបុណ្យឲ្យតែធម៌ទេសនាមិនស្ដាប់សិលមិនព្រមសមាទានប្រតិណៈត្រៃមិនព្រមថ្វាយបង្គំធ្វើអីក៏មិនព្រមធ្វើហើយបានអីបានបន់អីឲ្យទិសឲ្យអ្នកស្លាប់អាហ្នឹងវាអញ្ចឹងយល់ទេញាតិញោមតើបើចង់ឲ្យដល់អ្នកដតីតើខ្លួនឯងមានផងចង់សង្គ្រោះគេតើខ្លួនឯងហ្នឹងមានគួរជាទីពឹងពាក់សំណាក់អាស្រ័យគួរនឹងសង្គ្រោះគេបានផងចង់ណែនាំគេតើខ្លួនឯងហ្នឹងវាស្អាតផងទូលមានគេយ៉ាងណាតើតែខ្លួនឯងនឹងប្រព្រឹត្តយ៉ាងនោះបើទូលមានគេណែនាំគេខ្លួនឯងអត់ស្អាតក៏មិនមែនប្រសើរដែរពធរបស់ព្រះអង្គកាលណាស្ដាប់កាន់តែច្រើនទៅកាន់តែជ្រះថ្លាសុបល្អមាំល្អជ្រះថ្លាមាំមួនល្អនៅក្នុងកម្មផលនិងធររបស់ព្រះដ៏មានពភាកជាអង្គម្ចាស់ព្រះអង្គសម្ដែងជាមួយនឹងម្ដាយមាតារបស់នាងកាណាព្រោះនាងកាណានឹងនាងនឹងប្រើចិត្តមួយអន់ចិត្តជាមួយភិក្ខុសង្ឃដែលទៅបណ្ឌបាតផ្ទះនាងហើយមាតារបស់នាងកាលណានោះកាលណាភិក្ខុសង្ឃនិមន្តទៅនាងនឹងដាក់បាយរហូត
ដាក់បិណ្ឌបាតរហូតដាក់យូរយូរទៅធ្វើនំមិនទាន់នំដាក់ធ្វើដាក់ធ្វើដាក់ដាក់រហូតដល់លានកាណាណាអត់មានបានអីសោះយកឲ្យស្វាមីខឹងចិត្តជេរលោកត្មងលោកជំងឺយកផ្ទះឯណាមិនទៅបិណ្ឌបិណ្ឌផ្ទះឯងមួយបែកស្គាល់ផ្ទះឯងមួយណាអាហ្នឹងអញ្ចឹងឯងញាតញោមជ្រះថ្លាមែនទេដាក់មែនទេឯអ្នកផ្ទះមិនសូវពេញចិត្តដែរទេធរនឹងឯងដែលព្រះអង្គសម្ដែងជាមួយនឹងនាងកាណាមេដារបស់នាងកាណាថាយៈថាពេអរហតោកម្មភិរោវបសន្ណោអណាវិលោអេវង្ធម្មានិសត្ថ្វាអ្នកវបស័យតន្តិបណ្ឌិតាអណ្ដងទឹកដល់មានទឹកដល់ជ្រៅរមែងថ្លាស្អាតមិនល្អយ៉ាងណាបណ្ឌិតទាំងឡាយបានស្ដាប់ធម៌ទេសនាហើយរមែងជ្រះថ្លាក្នុងពធនោះយ៉ាងសុបសួនយ៉ាងដ៏ក៏យ៉ាងដូច្នោះដែរអណ្ដងទឹកដែលជ្រើសរមែងថ្លារមែងបានជាទីពឹងពាក់សំណាក់អាស្រ័យនៃសត្វលោកដែលត្រូវការដងទឹកនោះយកមកបរិភោគយកមកពិសាយ៉ាងណាមិញធម៌ទេសនាកាលណាស្ដាប់យូរទៅជ្រះថ្លារមែងបានជាទីពឹងពំនាក់ដូចគ្នាឃើញទេញាតិញោមញោមញោមឯងឮអត់ស្ដាប់កាន់តែសុបទៅដូចជាអណ្ដងទឹកអញ្ចឹងកាន់តែជ្រះថ្លាកាន់តែជ្រើកាន់តែថ្លាមិនល្អកកយ៉ាងណាធម៌ទេសនាកាន់តែស្ដាប់សុបទៅកាន់តែជ្រះថ្លារមែងមមមួនក៏ដូច្នោះដែរនេះចង់បញ្ជាក់ជូនញាតិញោមចឹងធម៌ព្រះអង្គនឹងអស់ចាស់ណាស់ញាតិញោមដែរហើយក៏មិនបានអីសម្ដែងក្នុងបុណ្យនឹងឲ្យញាតិញោមយល់ចំចំតែ100ថ្ងៃ3ឆ្នាំបុណ្យ20ឆ្នាំបុណ្យចម្រើនបជនបុណ្យអីទេព្រោះកាលណាយើងទេតដែលតដែលទៅញាតិញោមធ្លាប់ស្ដាប់ចឹងបានលើកយកធម៌ផ្លែកផ្លែកត្រង់នេះបន្តិចត្រង់នោះបន្តិចជូនញាតិញោមស្ដាប់ហើយជាគ្រឿងពិចារណានៅក្នុងប្រសូតមួយញាតិញោមក្នុងព្រះសុត្តន្ត3:10ព្រះសត្តានុ3:10ត្រង់ចៈកត់កច្ចៈសូត្រក្នុងន័យហ្នឹងណាត្រង់សូត្រមួយហ្នឹង3:10លេខ29ត្រង់ទំព័រ40ព្រះអង្គទ្រង់ត្រាស់សម្ដែងដោយសារទេវតាហ្នឹងមកទូលសួរព្រះតើទេវតាកាលណាពាក់កណ្ដាលត្រៀបចូលមកទូលសួរព្រះហើយទូលសួរព្រះហ្នឹងព្រះអង្គដោះប្រស្នាទេវតានៅពេលលត្រៀបព្រះលោកនាថទ្រង់ផ្ចិតផ្ចង់ប្រទៀនធរជាអង្គត្រង់ដោះស្រាយទៅបញ្ហាផ្សេងផ្សេងកើតឡើងពិតនៅក្នុងចិត្តនៃទេវតាងឿងឆ្ងល់ធរត្រង់ណាព្រះសាស្តាត្រង់អាកាសទេវតានឹងឯងមកទូលសួរព្រះញាតិញោមដោយមានពលិរៈស្មីល្អចូលទៅកាន់សំណាក់ព្រះដ៏មានពភិកឈរក្នុងទីដ៏សមគួរឈរក្នុងទីដ៏សមគួរហើយបានបន្លឺនៅពាក្យសួរចំពោះព្រះដ៏មានពភិកថាបបិទ្ធព្រះសម្មាសម្ពុទ្ធដ៏ចម្រើនសរីរៈដែលមានចក្កៈគឺអរិយបទ4មានទ្វារ6ពេញទៅដោយរបស់ដែលមិនស្អាតប្រកបទៅដោយលោភៈកើតក្នុងភពល្បាប់ហើយតើនឹងលាចាក់ចេញអំពីសរីរៈនោះយ៉ាងដូចម្ដេចក្នុងន័យហ្នឹងទេវតាសួរអញ្ចឹងញោមអើយទេវតាសួរថាម៉េចមិញមិនដឹងទេទេអីទេទៅលោកឯង
ចាំមើលចាំមើលកណាស្ដាប់យមលោមើលដឹងហ្នឹងហើយទេវតានឹងសួរព្រះអង្គបើសិនជាមនុស្សនឹងគឺមានចក្កៈគឺអរិយបត4មានទ្វារ6ហើយខ្លួននឹងបរិបោដោយរបស់ដែលមិនស្អាតហើយជាមនុស្សដែលប្រកបដោយលោភៈច្រើនតើពេលដែលលារូបនឹងទៅនោះតើលាដូចម្ដេចចេញអំពីសរីរៈនឹងចេញដូចម្ដេចព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់តបព្រះអង្គទ្រង់ត្រាស់ប៉ុន្តែនៃសេចក្តីក្នុងបិដកលេខ29ត្រង់ទំព័រ40នេះថ្មាមិនបានលើកនៅពុទ្ធិកាព្រះអង្គតបជាមួយនឹងទេវតាទេព្រោះទេសនាក្រេ2អញ្ចឹងទេវតាសួរតាល់តែព្រះឆ្លើយអញ្ចឹងបើមហាថែសួរតាល់តែអនុថែអ្នកឆ្លើយមែនទេញាតិញោមអញ្ចឹងអនុថែដ៏មានអាយុក្នុងព្រះសុត្តានបីដកលេខ29ត្រង់ទំព័រ40ព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយទេវតាដោយពាក្យទេវតាសួរយ៉ាងនេះហើយតើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តបជាមួយនឹងទេវតានោះយ៉ាងដូចម្ដេចសូមអរតនាវិសេចនីសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមាត់ធោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអានកាយវិចារចិត្តគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ដំអដំប្រសើរវិសេសគង់ខ្ពស់នៅលើលោកដែលសេចក្តីគោរពជ្រះថ្លាដ៏គង់ខ្ពស់សូមធ្វើការគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការព្រះគ្រូសតស្ដាំព្រះគ្រូសតឆ្វេងព្រះគ្រូម្ចាស់ព្រះធរានុធរៈគ្រប់ព្រះអង្គទាំងអស់ដែលព្រះអង្គគង់នៅក្នុងទីអារាមវត្តសរីមង្គលហើយវត្តដំរីសដែលសេចក្តីគោរពកើតក្រែងនៅកំពង់ខ្ពស់សូមនមស្ការចំពោះព្រះធរានុធរៈដែលព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនតិអបរំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ពងខ្ពស់សូមចម្រើនពរដល់អិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលបានអញ្ជើញចូលរួមអបអរសាទរអនុមោទនានៅក្នុងកម្មវិធីបុណ្យតក្កិណានុប្រទានគម្រប់ខួប20ឆ្នាំជូនចំពោះបាស័កជាមេងគម្រប់ខួប3ឆ្នាំជូនចំពោះបាសិកាសំអន់និងពិធីបុណ្យចម្រើនព្រះជន្មឆាកមហាបង្សកលបច្ច័យ4ជូនចំពោះដល់លោកតាឆិតដននិងលោកយាយបាសិកាមេងសាតុមដែលមានបច្ចុប្បន្នរស់នៅសប្តាហ៍ថ្ងៃវេលាឱកាសនេះខ្ញុំបកណ្ណាអាត្មាបានឱកាសអំពីព្រះមហាថាដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាដែលតកតងទៅនឹងសំណួររបស់ទេព្រះដែលបានទូលសួរចំពោះព្រះដំមានព្រះភិក្ខុជាអង្គម្ចាស់នៃយើងហើយថ្ងៃនេះម្ចាស់បនចែកគ្នាល្អណាស់ខាងលោកយាយនៅមហាថាហើយលោកតានៅខាងអនុថែចែកមួយអង្គមួយមួយអង្គមួយ
ខ្លាចចំណែនគ្នាអីព្រះមហាថៃឆ្ងល់ថាចុះហេតុអីយាយតាគាត់អង្គុយចិត្តគ្នាអញ្ចឹងកុំទៅឆ្ងល់អីតាមពិតមកពីមហាថៃអនុថៃហ្នឹងមិនមែនជាអ្នកផ្លូវមិនមែនជាចៅមហាកាលពីលោកយាយលោកតានៅកំមកំពុងតែរៀបអាពាហ៍ពិពាហ៍មានអ្នកផ្លូវមានចៅមហាប្រាប់ឲ្យអង្គុយផ្ទឹមមែនទេញោមណាគេប្រាប់ឲ្យអង្គុយអោអង្គុយផ្ទឹមក៏ខាត់រកគ្នាអង្គុយផ្ទឹមគ្នាអោអោនទាំងពីរអ្នកអោនទៅអោមើលមុខគ្នាបន្តិចអាចគេថតឲ្យស្អាតក៏មើលមុខគ្នាអោអញ្ញឹមបន្តិចក៏អញ្ញឹមទៅចុះឥឡូវយើងទៅធ្វើដោយការណោះម្ដេចនឹងបានណោះញោមណាអង្គុយចិត្តគ្នានាំតែខ្លាចគ្នាទេព្រោះពេលវេលាកន្លងទៅវាបានធ្វើឲ្យស្បែកធ្វើឲ្យសក់ធ្វើឲ្យរូបរាងកាយរបស់យើងនឹងប្រែប្រួលទៅយ៉ាងច្រើនទៅហើយអញ្ចឹងបានជាទេព្តាដែលទូសួរចំពោះព្រះដំណៀនព្រះភិក្ខជាអង្គម្ចាស់នៃយើងគឺសួរតកតងទៅនឹងរូបរាងកាយនឹងឯងដែលមានសរីរៈប្រកបដោយអរិយបទ4មានទ្វាទាំងឡាយ6ហើយប្រកបដោយសេចក្តីលោភចិនិចកើតនៅក្នុងភពល្បាប់រូបរាងកាយហ្នឹងគឺមានអរិយបទ4ដេកដើរឈរអង្គុយហើយមានទ្វា6មានចក្ខុមានសោតៈមានឃាណៈមានជីវហាហ្នឹងទាំងអស់ហ្នឹងសុទ្ធតែជាទ្វាទ្វាហ្នឹងក៏ជាទីនាំមកនៅអត្ថារម្មណ៍ហើយក៏ជាទ្វាជាទីនាំមកនៅអនិច្ចារម្មណ៍ដែរបានន័យថានាំមកនៅអារម្មណ៍ល្អនាំមកនៅអារម្មណ៍អាក្រក់ដែលបញ្ជូនយកមកទុកដាក់ជាមួយនឹងចិត្តដើម្បីឲ្យចិត្តត្រេះរិះពិចារណាញ៉ាំងនៅសោមនស្សញ៉ាំងនៅទោមនស្សឲ្យកើតឡើងបើសោមនស្សក៏សប្បាយរីករាយបើទោមនស្សក៏បដិខៈថ្នាំងថ្នាក់ឥឡូវរូបរាងកាយដែលប្រកបដោយអរិយបទ4ឥន្ទ្រី6គឺរុនទាំងឡាយ6នឹងឯងទ្វាទាំង6នឹងឯងនៅក្នុងនឹងវាមានលោភៈការប្រាថ្នាការចង់បានកើតនៅក្នុងនឹងទាំងរូបរាងកាយនឹងកើតនៅក្នុងភពល្បាប់អ្វីទៅភពល្បាប់ភពល្បាប់សំដៅទៅលើសង្សារវដ្តដែលមានភពមានល្បាប់ទៅដោយអំណាចអវិជ្ជាដោយអំណាចនៃតណ្ហាដោយអំណាចនៃកាមដោយអំណាចនៃមិច្ឆាទិដ្ឋិនឹងហៅថាភពល្បាប់ដែលសាសនាធ្លាក់ហើយមិនអាចនឹងងាយឬបំរះឲ្យរួចអំពីភពល្បាប់នឹងមកវិញបានទេតើទេវតាសួរព្រះអង្គថាដើម្បីកិច្ចចេញឲ្យផុតអំពីសរីរៈគឺសរីរៈដែលមានអរិយបទ4សរីរៈដែលមានទ្វា6និងសរីរៈដែលកើតហើយនៅក្នុងភពល្បាប់ដែលពោពេញទៅដោយសេចក្តីលោភនោះតើគួរប្រព្រឹត្តធ្វើបែបណាក្នុងការនោះព្រះសាស្តាអនាវរណញ្ញាណជាអង្គម្ចាស់នៃយើងត្រង់ត្រង់ត្រាស់ថាឆេទ្វានត្ថំវរតញ្ចៈអិឆាលោភញ្ចបាបកំសមូលังតណ្ហាអវយហៈអេវង្គាត្រាភវិសតិបុគ្គលគាត់3ផ្ដាច់បងចោលនៅកូនកំព្រាគឺការចងគំនុំផងគាត់3កាត់ដាច់បងចោលនៅព្រាត់គឺកិលេសដែលជាគ្រឿងដោតក្រងទាំងឡាយផងគាត់3ផ្ដាច់បងចោលនៅសេចក្តីប្រាថ្នានិងលោភៈដល់លាមកដល់ថោកទាបទាំងឡាយផង
បកលទាំងឡាយសត្វទាំងឡាយគប្បីជាអ្នកកាត់ចោលនៅតណ្ហាព្រមទាំងរឹសគឺអវិជ្ជាឲ្យរួចស្រឡះបុគ្គលគប្បីយាត្រាយ៉ាងនេះឯងបញ្ជាក់ថាបុគ្គលសត្វទាំងឡាយគប្បីកាត់ផ្ដាច់បង់ចោលនៅកូនកំព្រាគឺការចងគំនុំជាដើមទាំងឡាយហ្នឹងណាដើរតាមលំអានហ្នឹងទើបអាចរួចអំពីសរីរៈដែលប្រកបទៅដោយសេចក្តីលោភសរីរៈដែលមានអរិយាបថកើតនៅក្នុងភពល្បាប់ទាំងឡាយនឹងបាននេះគឺជាចម្លើយរបស់ព្រះធម្មានព្រះភិក្ខុជាអង្គម្ចាស់នៃយើងព្រះអង្គសម្ដែងចំពោះទេវតាដែលបានទូលសួរខ្ញុំបកណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុអនុថេរជ្រាបໄປហើយញាតិញោមដឹងជ្រាបអត់ទេញោមម៉ែញោមជ្រាបអត់ទេជ្រាបជ្រាបអីចេះឆ្លើយរួចខ្លួនសិនតើណាជ្រាបអត់ជ្រាបនឹងក្នុងបីដកលេខ29ណាញាតិញោមត្រង់ទំព័រ40បងញោមចង់ដឹងបន្តទៀតអញ្ជើញបើកបីដកមើលបន្តទៀតក្នុងសូត្រមួយឈ្មោះថាចក្កសូត្រចក្កតចក្កតុកកញ្ញចក្កសូត្រសូត្រនឹងឯងដែលទេវតាមកសួរព្រះបើសរីរៈនឹងអញ្ចឹងមានអរិយាបថ4ដេកដើរឆងអង្គុយហើយមានទ្វារទាំងឡាយ6នឹងមានទ្វារភ្នែកទ្វារត្រចៀកទ្វារច្រមុះទ្វារដាតទ្វារកាយនិងទ្វារចិត្តហើយសរីរៈនឹងឯងដែលប្រកបទៅដោយរបស់មិនស្អាតស្អាតទេសរីរៈសពថ្ងៃញាតិញោមស្អាតមិនស្អាតសំបីតែយើងអួតប្រាប់គេថាខ្ញុំឥឡូវស្អាតណាស់ក៏យើងកំពុងតែកុហកខ្លួនឯងផងដែរណាស់ញាតិញោមណាធ្លាប់ឮគេអួតទេអូយឥឡូវដូចខ្ញុំដូចស្អាតជាងមុនសាច់ដូចស្រស់ស្រាយស្រស់ថ្លាបើមិនអួតខ្លួនឯងក៏គេអួតជំនួសដែរអ៊ំឥឡូវដូចសាច់ស្អាតតែអ៊ំម៉ែហីដូចស្អាតជាងមុនណែអ៊ំម៉ែអ្នកហ្នឹងកំពុងតែមកភូតយើងហើយជឿទេញាតិញោមជឿទេអ្នកហ្នឹងគេពងមកភូតយើងហើយរឿងអីដែលថាស្អាតបើព្រះតាឡើងហ្នឹងមិនស្អាតផងព្រះសម្មាសម្ពុទ្ធហ្នឹងកំពូលស្អាតណាញោមមហាបុរសបាទមហាបុរសគឺព្រះសម្មាសម្ពុទ្ធនឹងឯងគ្រប់លក្ខណៈជាបុរសមហាបុរសក្នុងលោកល្អនោះល្អប្រុសគ្នាឯងឃើញក៏ស្រឡាញ់ដែរញាតិញោមមិនចាំបាច់ថាស្រីទេបើស្អាតមែនតែនល្អមែនតែនតែទីបំផុតព្រះអង្គតេះទីរូបនឹងថារូបនេះមិនស្អាតទេរូបនេះគឺជាកន្លែងដាក់នៅរបស់ដែលមិនស្អាតញោមស្គាល់ធុងសំរាមអត់ទីលោកនេះសួរឯងស្គាល់ស្គាល់ធុងសំរាមចេះសួរលេងទៅអត់អីសួរណាស់ញោមណាធុងសំរាមដាក់អីក៏បានដែរមែនទេញាតិញោមរបស់ណាសល់សល់ដាក់ទៅហ្នឹងហើយដាក់សំរាមដាក់របស់នេះដាក់របស់នោះឲ្យតែរបស់ណាសល់ចឹងធុងសំរាមដែលបដិសេធទេអត់បដិសេធទេក៏ពេះយើងហ្នឹងឯងដាក់របស់អីក៏បានដែរបើដាក់អីក៏បានដែរអស់ពីចំអាបទៅដាក់បង្អែមចូលអស់ពីបង្អែមដាក់ទឹកអស់ពីទឹកចំអាបអស់ចំអាបបង្អែមបង្អែមចំអាបអូយមួយថ្ងៃមួយថ្ងៃដាក់គ្មានសល់ណាញោមណាបើគិតឲ្យសពសពទៅរាល់ថ្ងៃនេះស្ពីទៅធុងសម្រាប់នឹងមកទេយើងនោះជឿទេញាតិញោមជឿទេរាល់ថ្ងៃនេះស្ពីទៅមកទេហើយបើនិយាយឲ្យចំមែនទេតែមកនោះសើស្ពីធុងលិមួកមកទាំងអស់គ្នាហ្នឹងតើវាមានដូចគ្នាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់តែនឹងវាមិនស្អាតហើយទេវតានោះវាឆ្ងល់ទេវតានឹងលោកឆ្ងល់តា
ចុះបើរបស់មិនស្អាតអញ្ចឹងឲ្យមនុស្សលោភលោភម្លឹងម្លឹងមនុស្សយើងលោភណាញាតិញោមញោមញោមមនុស្សយើងលោភណាស់ញាតិញោមឯងចង់បានហើយចង់បានទៀតចង់បានហើយចង់បានទៀតហើយចុះបើកន្លែងណាក៏វាមិនស្អាតទ្វារទាំង6ហ្នឹងពពេញដល់របស់ដែលមិនស្អាតអញ្ចឹងស្អាតទេភ្នែកល្អទេញាតិញោមអត់ល្អទេព្រោះភ្នែកមានមានអាចភ្នែកមែនទេភ្នែកល្អទេបើមិនជឿសាព្រលឹមឡើងកុំលុបមុខកុំងូតទឹកអីឡោះមើលគេហៅនៅស្អីអាចភ្នែកនឹងឡោះមើលឃើញតែមិនតិចហូបមិនចូលផងណាញោមណាប៉ណ្ណទេចឹងគេលោអ្នកហូបអីក្រោមហូបមិនចូលមិនដឹងតន្ធោនឹងត្រូវតែទេចឹងហ៎មែនទេញាតិញោមភ្នែកអត់ល្អចិត្តជាល្អទេចំោះល្អទេមាត់ល្អទេហើយចោះខាងក្នុងនេះល្អទេខាងក្នុងនេះអត់ទេឃើញមកផ្លែតសខ្ចីញ៉េញតាមមើលអូយតាមមើលទីបំផុតអាសខ្ចីញ៉េញដាច់តែបន្តិចលោមើលតើបៅឡើងខ្ទុះឡើងចេញមកយើងគិតមើលល្អមែនល្អញាតិញោមអញ្ចឹងបានទេវតាមកសួរព្រះណាចុះបើរបស់អន់យ៉ាងនេះហើយហើយមនុស្សដែលពពពេញដោយសេចក្តីលោភយ៉ាងនេះតើនឹងចេញចាស់នៅសរីរៈបានដូចម្តេចទៅឃើញទេញាតិញោមនឹងធរនឹងដែលទេវតាសួរមកអញ្ចឹងហើយព្រះដ៏មានវិភាជាអង្គម្ចាស់ប្រងត្រង់ត្រាស់សំដែងដូចអនុថែប្រែបាញ់មិញពលគាថាបាញ់មិញញាតិញោមឮអត់ហើយលោកថាបាញ់មិញណាណាទៅដឹងសពល័យណាញោមណាបល័យប្រែបល័យប្រែមិនទៅចាំអីបើចាំមិនមុនលោកឯងមកទេទេតើអញ្ចឹងញាតិញោមចាំអាត្មាសង្គីរីសេចក្តីម្ដងមួយជួនញាតិញោមស្ដាប់ណាញោមណាណាញោមណាហ្នឹងចាំស្ដាប់ចោះចាំហាមាត់ទទួលយកចោះក្នុងន័យនៃពគាថាហ្នឹងថាឆិតថ្វានត្ថងវរតតញ្ចៈបុគ្គលហ្នឹងគាត់បីកាន់យកនៅកូនកំព្រាគឺការចងគំនុំຕົកផងបានន័យថាបុគ្គលមិនគួរគាត់បីកាន់យកនៅកូនកំព្រាគឺការចងគំនុំຕົកផងដោយព្រាត់គឺកិលេសជាគ្រឿងដោតក្រងនេះលោកសម្ដៅតែជាកូនកំព្រាសេចក្តីនេះរឹតរឹងតែច្បាស់ក្នុងន័យវគ្គប៉ុណ្ណេះសួរអនុថែរៀបរាប់ក្នុងគាថាខាងដើមបន្តិចសូមនិមន្តបន្តសូមអនុមោទនាហន្តេបពត្តព្រះមហាថេរដ៏ចម្រើនចង់បានឱកាសជាលើកទី2ដើម្បីបានបញ្ជាក់នៅព្រះពុទ្ធដីកាដែលព្រះអង្គបានឆ្លើយតបចំពោះទេប្រាក្នុងន័យថាឆេតថ្វាណថងវរតញ្ចបុគ្គលគាត់3លះបងចោលឬក៏ថាផ្ដាច់កាត់បងចោលនៅកូនកំព្រាគឺការចងគំនុំហើយនឹងកាត់ផ្ដាច់បងចោលនៅព្រាត់គឺកិលេសដែលជាគ្រឿងដោតក្រងទាំងឡាយនៅក្នុងន័យនឹងព្រះអង្គចង់បញ្ជាក់អំពីធម៌ដែលចេះតែធ្វើឲ្យសត្វលោកកើតចាស់ឈឺស្លាប់នៅក្នុងសង្សារវដ្តធម៌ដែលនាំឲ្យសត្វលោកកើតចាស់ឈឺស្លាប់នៅក្នុងសង្សារវដ្តមានច្រើនយ៉ាងណាស់នៅក្នុងន័យនេះព្រះអង្គលើកឡើងនៅកូនកំព្រាគឺការចងគំនុំធម្មតាមនុស្សយើងមិនចង់គំព្រាទេមែនទេញោមណាមិនចង់គំព្រាមិនចង់នៅម្នាក់ឯងមិនចង់ឯកោទេប៉ុន្តែហេតុអ្វីបានជាព្រះអង្គត្រាស់ថាការចងគំនុំនេះគឺជាកូនកំព្រាព
ីព្រោះធម្មតាការចងគំនុំគុំគួនគឺបានមកវិញជាមិត្តឬក៏បានមកវិញជាសត្រូវញាតិញោមយើងចងគំនុំបានមកវិញជាមិត្តឬជាសត្រូវចុះបើយើងសម្ដែងចេញនូវមេត្តាចេះអធ្យាស្រ័យបានមកវិញជាសត្រូវឬជាមិត្តបើអញ្ចឹងកាលណាយើងមានការចងគំនុំគុំគួននៅក្នុងសន្តានចិត្តរបស់យើងរហូតទៅដល់បញ្ចេញជាផ្លែផ្កាគឺការបទុសរាយញ៉ាំងបុគ្គលដតីញ៉ាំងសត្វណាមួយឲ្យដល់នៅសេចក្តីវិនិច្ឆ័យអន្តរាយដោយអំណាចនៃចិត្តយើងដែលចងគំនុំនោះយើងប្រកាសជាកំព្រាកំព្រាមិនមែនត្រឹមតែកំព្រាញាតកំព្រាមិត្តដោយអំណាចយើងមានសត្រូវនៅក្នុងបច្ចុប្បន្នជាតិទេសូម្បីតែអនាគតជាតិទៅយើងក៏នៅតែកំព្រាដែរកំព្រាអីគឺកំព្រាមេត្តាធម៌កាលណាយើងអត់មានមេត្តាធម៌មានតែការចងគំនុំនៅក្នុងចិត្តសេចក្តីអាក្រក់ទាំងឡាយទាំងពួងនឹងកើតឡើងពៀរវេរាក៏រមែងមានដល់គ្នានឹងគ្នាចងគំនុំគេបៀតបៀនគេវិនិច្ឆ័យអន្តរាយដោយសារយើងគេក៏ចាប់ផ្ដើមចងគំនុំជាមួយនឹងយើងវិញគេចងគំនុំជាមួយយើងគេបៀតបៀនយើងឯនេះក៏ជាអ្នកចងគំនុំតបទៅវិញពៀរវេរាក៏រមែងកើតមានចំពោះគ្នានឹងគ្នាទីបំផុតការចងពៀរនឹងគ្នាដរាបណាឈ្មោះថាជាអ្នកកំពុងតែអស់ប្រឡាយនៅក្នុងដំណើររបស់ខ្លួននៅក្នុងសង្សារវដ្តឲ្យរឹងកត្តយុដរាបណាយើងនៅតែចងពៀរនឹងគ្នាដរាបនោះយើងនៅតែបំពក់ភ្នក់ភ្លើងដល់ក្តៅសម្រាប់ខ្លួនឯងនៅតែកំពុងតែបង្កើតនៅសត្រូវសម្រាប់ខ្លួនឯងនៅតែបង្កបង្កើតដាំពូជនៅសេចក្តីទុក្ខសម្រាប់ខ្លួនឯងដូច្នេះសង្សារវដ្តគឺពោពេញដោយសេចក្តីទុក្ខជាមិនខានទេចឹងបានជាព្រះអង្គត្រាស់ថាត្រូវផ្ដាច់បងចោលនៅកូនកំព្រាគឺការចងគំនុំគុំគួននឹងកុំឲ្យវាមានដើម្បីយើងធ្វើដំណើរចាកចេញអំពីលោកនេះទៅកាន់មហាប្រសាទគឺព្រះនិព្វានទៅកាន់វិមានដល់ប្រសាទគឺព្រះនិព្វានឯណោះទើបរួចផុតអំពីពីវរៈទើបរួចផុតអំពីចាកការចងគំនុំរួចផុតអំពីសេចក្តីຕົកបានមួយទៀតគឺការផ្ដាច់បងចោលនៅព្រាត់គឺកិលេសដែលជាគ្រឿងដោតក្រងធម្មតាកិលេសគឺជាគ្រឿងដោតក្រងនេះបានទៅដល់ព្រាត់ស្គាល់ព្រាត់ទេញាតិញោមចងអីឥឡូវគេចងទូករទេះដើម្បីកុំឲ្យវារបូតមែនទេញោមណាបាទមួយទៀតគេយកព្រាត់ទៅចងនឹមភ្ជាប់ជាមួយនឹងដងនឹងកល់ដើម្បីធ្វើឲ្យគោធ្វើដំណើរទៅហើយវាបានដោយទៅទាំងនង្គ័លអញ្ចឹងការដែលនង្គ័លអស់ទៅតាមគោទៅតាមនឹមដោយអំណាចនៃព្រាត់ដែលចងជាប់នឹមម្ដងនង្គ័លយ៉ាងណាសត្វលោកទាំងឡាយដែលធ្វើដំណើរក្នុងសង្សារវដ្តហើយជួបនៅសេចក្តីទុក្ខគ្រប់យ៉ាងក៏ដោយអំណាចនៃកិលេសជាគ្រឿងដោតក្រងនឹងដែរដោតក្រងបានច្រើនណាស់ណាញោមណាឬក៏ដូចជាញោមទៅស្ទូចត្រីមែនញោមអ្នកស្ទូចទេឧទាហរណ៍អ្នកផ្សេងទៅណាញោមណាបើឈប់ស្ទូចទេឥឡូវហ៎ឈប់ហើយចាំកុំនិយាយរឿងញោមអីប្រៀបដូចជាបុគ្គលគេអ្នកទៅស្ទូចត្រីទៅបង់សំណាញ់កាលណាតណោតជាគ្រឿងដោតក្រងនឹងវែងច្រើនកាលណាដោតត្រីនោះក៏បានច្រើនកាលនោះដែរមែនទេញោមណាបើសិនជាតណោតខ្លី
ដោតក្រងនៅត្រីនោះវាបានខ្លីវាបានតិចដូច្នោះដែរយ៉ាងណាកិលេសនេះវាជាគ្រឿងរូបព្រឹត្តជាគ្រឿងបណ្ដាលសត្វលោកឲ្យប្រព្រឹត្តទៅនៅក្នុងសង្សារវដ្តអ្វីទៅកិលេសលោភៈទោសៈមោហៈគឺជាកិលេសដ៏ធំជាមេកិលេសជាប្រភពនៃកិលេសអញ្ចឹងយើងនឹងត្រូវព្យាយាមលះបង់នៅកិលេសជាគ្រឿងដោតក្រងនឹងបដាបដាកុំសន្សំពេកយើងរៀនធម៌អាសិក្ខាវិន័យក្នុងពុទ្ធសាសនានេះដើម្បីច្រូតដើម្បីកាត់ដើម្បីធ្វើយ៉ាងណាឲ្យកិលេសនឹងវាស្រាលស្ដើងទៅមែនទេញោមណាព្រោះកិលេសនឹងវាជាប់ជាមួយសន្តានចិត្តរបស់យើងនឹងតាំងអំពីអតីតជាតិមករហូតមកដល់កើតអំពីពោះម្ដាយមកនៅតូចនៅខ្ចីក៏មានកិលេសនឹងនៅជាមួយយើងរឿងធម៌មិនដឹងនៅឯណាទេធម៌កើតឡើងក្រោយយ៉ាងណាទេណាញោមណាធម៌កើតឡើងក្រោយទេតែកិលេសទេដែលកើតមុនកិលេសនឹងវាកើតមុនយ៉ាងម៉េចកើតមកចេះយំកិលេសមែនទេញោមកើតមកចេះយំចេះស្រែកនឹងជាកិលេសឬជាធម៌ពេលមួយខែ2ខែ3ខែគេទៅប៉ះពាល់មិនបានគេទៅក្តិចគេទៅខ្ញាំមិនបានដឹងតែពីយំដឹងតែពីខឹងដឹងតែពីទធៈដៃទធៈជើងតើនឹងជាកិលេសឬជាធម៌នឹងដល់ពេលយើងអាយុ7 8ឆ្នាំចេះដើរលេងចេះរត់លេងបៃឡុកបៃឡោអ្នកណាយកបៃឡុកបៃឡោយើងទៅលេងលេងកូនកំភ្លើងលេងកូនឡានអីជាដើមនឹងពេលគេយកទៅយើងចេះយំចេះងោចេះខ្នក់ចេះខ្នាញ់តើនឹងជាកិលេសឬជាធម៌ពេលយើងអាយុ18 19ស្រឡាញ់គ្នាចេះមានស្នេហាហើយក៏ចេះប្រកាន់ចេះយំចេះសោកចេះខ្លាចព្រាត់ប្រាស់គ្នាតើនឹងជាកិលេសឬជាធម៌ពេលយើងការហើយជាប្តីជាប្រពន្ធចង់មានចង់បានចង់ឧត្តមឧត្តមចង់ពងចង់ពោះចង់មាននាឡិកាចង់មានចិញ្ចៀនចង់មានខ្សែដៃចង់ស្អាតចង់ល្អតើនឹងជាកិលេសឬជាធម៌ហើយពេលហ្នឹងមានធម៌មកនៅទេណាញោមណាធម៌ទៅម្ចាស់នេះហើយទេបានពេញចិត្តក្នុងការស្ដាប់បានជ្រះថ្លាក្នុងពធអញ្ចឹងយើងនេះកំពុងតែសន្សំធម៌យកមកដាក់ក្នុងខ្លួនដើម្បីរំងាប់នៅកិលេសគឺលោភៈទោសៈមោហៈដែលជាគ្រឿងដោតក្រងយើងធ្វើឲ្យយើងនឹងធ្វើដំណើរនៅក្នុងសង្សារវដ្តខ្សែកិលេសនឹងអស្ចារ្យណាស់ញាតិញោមម៉ែដូចជាយើងចងគោអញ្ចឹងគោកាលណាយើងចងជាប់ហើយចង់ដឹកយកតណាក៏បានដែរចង់ដឹកឡើងឡានក៏បានចង់ដឹកចុះទូកក៏បានចង់ដឹកយកទៅសម្លាប់ក៏បានយ៉ាងណាសត្វលោកបើកាលណាត្រូវកិលេសដោតក្រងជាប់ច្រមុះហើយជាប់កកហើយជាប់ដៃជាប់ជើងហើយសត្វលោកនោះត្រូវគេដឹកយកតណាក៏បានដែរដឹកយកទៅកាមភពក៏បានដឹកយកទៅក្នុងរូបភពក៏បានដឹកយកទៅក្នុងអរូបភពក៏បានអញ្ចឹងបានន័យថាកិលេសនោះវាច្រើនហើយវាចងចិត្តយើងនេះចង់ជាប់ហើយញោមខ្លះជាប់ញោមខ្លះកំពុងតែរៀនស្រាយបន្តិចបន្តិចបន្តិចដល់អំណាចអីដល់អំណាចនៃធរយកធរយកមកជីកយកមកដើម្បីដោះស្រាយជាមួយនឹងកិលេសដែលកំពុងតែដោតក្រងចិត្តរបស់យើងឲ្យវាជាប់ចិត្តឲ្យវាងប់ងល់ជាមួយនឹងបាបជាមួយនឹងអកុសលនឹងឯងញាតិញោមឯងបើយើងអត់ប្រឹងទេអត់ងាយទេបើយើងដឹងអំពីទោសរបស់បាបអកុសលរបស់កិលេសតាំងតែពីមុនមកម្លេះសំយើងមិនទើបតែជ្រះថ្លាក្នុងធម៌ពេលនេះទេយើងមើលដើមឈើដែលបកុលដាំបើសិនជាដាំទើបតែបាន2 3ខែហើយទៅដកចេញវិញអានឹងស្រួលដកទេមែនទេញោមណា
បានន័យថារឹសរបស់ឈើនោះវាទៅតែចាក់ចូលនៅក្នុងដីវាមិនបានប៉ុន្មានទេដាំមួយខែពីរខែយើងទៅដកមកស្រួលលើស្រួលនោះដល់ទៅពេលបាន3ឆ្នាំបានទៅដកវាវារឹកតែប្របាក់បន្តិចអត់បើទុក10ឆ្នាំបានទៅដកវារឹករឹកតែប្របាក់ជាង3ឆ្នាំនឹងទៅទៀតទុក50ឆ្នាំបានដកវារឹករឹកតែពិបាកដកជាង10ឆ្នាំទៅទៀតតែឥឡូវកិលេសនេះវាចាក់ឫសជាប់ជាមួយសណ្ដានចិត្តរបស់យើង30-40ឆ្នាំមកហើយណាញោមណាតែបើសិនជាយើងទុកខ្លួនយើងនឹងឲ្យស្លាប់ដោយសារកិលេសឲ្យស្លាប់ជាមួយកិលេសនោះដូចជាមិនគប្បីសោះហេតុអីពីព្រោះមានធម៌ហើយសូមឲ្យយើងនឹងស្លាប់ជាមួយព្រះធម៌សូមឲ្យយើងនឹងរួចផុតចាកកិលេសដោយអំណាចនៃព្រះធម៌យកធម៌យកមកជីកឫសគល់របស់កិលេសចោលឲ្យផុតស្រឡះដោយអំណាចនៃកាយយកធម៌យកមកជីកយកធម៌យកមកសង្កត់ដើម្បីកុំឲ្យកិលេសហ្នឹងវាដោះទៀតអញ្ចឹងហើយបានជាព្រះអង្គទ្រង់ត្រាស់ថាកិលេសហ្នឹងគឺជាការដោតក្រងរបស់សត្វលោកគឺជាព្រាត់សម្រាប់ដោតក្រងសត្វលោកឲ្យវិលចុះវិលឡើងនៅក្នុងសង្សារវដ្តអស់កាលមិនលែងបុគ្គលណាចង់រួចអំពីសរីរៈដែលប្រកបទៅដោយសេចក្តីលោភអំពីសរីរៈដែលប្រកបទៅដោយគ្រឿងមិនស្អាតទាំងឡាយជាសរីរៈរួចផុតចាកស្រឡះអំពីសង្សារវដ្តត្រូវតែផ្ដាច់បង់ចោលនៅកូនកំព្រាគឺការចងគំនុំផងនៅព្រាត់គឺកិលេសដែលជាគ្រឿងដោតក្រងរបស់សត្វលោកផងសូមអនុមោទនាខ្ញុំបកកណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងលើខ្វះយ៉ាងណាសូមព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរញាតិញោមអើយញោមស្រាប់បានអត់បានអ្វីទៅជាកូនកំព្រានោះដែលលោកលើកឡើងបាញ់មិញនោះចិត្តថ្វានណាត់ថឹងវរតញ្ចៈបុគ្គលក៏3កាត់នៅកូនកំព្រាឃើញទេកាត់នៅកូនកំព្រាគឺការចងគំនុំទុកផងអញ្ចឹងឥឡូវយើងដឹងហើយកូនកំព្រាត្រឹមមកកំព្រាម៉ែកំព្រាឪដោយអាត្មាអនុថែនឹងកំព្រាម៉ែកំព្រាឪអញ្ចឹងតែអត់ទាន់អភ័ព្វទេព្រោះមនុស្សក្នុងវត្តដាក់សង្សារនេះត្រូវតែប្រឈមមុខត្រូវតែប្រឈមមុខកំព្រាដូចគ្នាមែនទេញាតិញោមញោមអាត្មាក៏កំព្រាញោមក៏ត្រូវកំព្រាមានពីណាជួបម៉ែជួបឪដល់រហូតដល់យើងដាច់ខ្យល់បាត់ទៀតអត់ដែលមានទេមែនទេញាតិញោមអត់មានទេប៉ុន្តែរឿងកូនកំព្រានោះគឺជាសាមញ្ញបាត់ទៅហើយព្រោះនរណានរណាក៏ប្រឈមមុខនឹងកំព្រាដែរញោមក៏កំព្រាស្រុកគេក៏កំព្រាស្រុកយើងក៏កំព្រាតែកំព្រានោះគឺជារឿងធម្មជាតិកើតមកត្រូវតែជួបហើយនឹងព្រាត់អញ្ចឹងតែបើឲ្យកំព្រាដោយរឿងចំគប់ចងគំនុំនេះយ៉ាប់ណាស់ញាតិញោមណាស់ញោមណោះញោមធ្លាប់ឃើញអ្នកបកែចងគំនុំទេអូឲ្យតាប៉ះមិនបានចាំមើលចាំមើលយាយឯងចាំមើលជាមួយខ្ញុំលោកមើលឃើញខ្ញុំសាល8ស្មើខ្ញុំអត់ខឹងអត់ទីហោទេណាញាតិញោមការចងគំនុំនឹងឯងប៉ះចងគំនុំប៉ះចងគំនុំនិយាយលើនិយាយក្រោមមិនបានគេមិនចង់និយាយជាមួយយើងទេជឿមិនជឿគេមិនចង់និយាយជាមួយយើងទេញាតិញោមម៉ែគេក៏មិនចង់តាក់ទងជាមួយយើងហើយគេក៏មិនចង់រាប់អានជាមួយយើងរាប់អានធ្វើអីបើចងគំនុំទុកថ្ងៃណាមួយគង់នឹងវិនិច្ឆ័យដោយសារគាត់នឹងដដែល
ខំរាប់អានទៅឯងយូរយើងមិនរាប់អានគេឯណោះគេក៏មិនរាប់អានឯណោះគេមិនរាប់អានអ្នកព្រែកជ្រៅមិនរាប់អានអ្នកអាការកောင်းមិនរាប់អានអ្នកមុខកពូលមិនរាប់អានទៅណាក៏អត់ទៅណាក៏អត់នោះមិនកំព្រាដោយកូនកំប្រឹកចាក់ចែងវិស្រុកសែនមហាភ័យណាខ្ញុំណាណាខ្ញុំណាកណែយ៉ាប់ណាណោះហ្នឹងអាហ្នឹងគេហៅថាកំព្រានោះបើកំព្រាម៉ែកំព្រាឪវានៅមានមានញាតមានបងមានប្អូនមានក្រុមគ្រួសារមានមីងមានមីមានឪពុកធំមានម្ដាយធំអីចឹងទៅតែបើកំព្រាដោយសារចង់គំនុំទុកគេមិនចង់រាប់អានទេញាតញោមម៉ែមើលទេវទត្តមើលអូចង់គំនុំព្រះទុកសួរតែអ្នកតាមទេវទត្តនោះសិនអ្នកល្អអ្នកប្រព្រឹត្តអាក្រក់មកជាមួយគ្នាហ្នឹងហើយសាវកបរិស័ទដែលដឹងរឿងទេវទត្តឯងចង់សែបគប់ជាមួយទេវទត្តទៀតទេដោយអាចារ្យដែលសតុកុមារនោះខំសែបគប់សម្រាប់បិតាបាត់ឃើញទេញោមអ្នកអញ្ចឹងអ្នកដែលនាំឲ្យវេទនានាំឲ្យអន្តរាយនាំឲ្យវិនាសចូលទៅសែកគប់ទៅរិតតែវិនាសដូច្នេះបើគេយល់ច្បាស់ហើយគេមិនសែកគប់ទេគឺកំព្រាបាត់អញ្ចឹងកុំឲ្យកំព្រាណាខ្ញុំណាណាខ្ញុំប្រែកជ្រៅណោះនឹងកុំឲ្យកំព្រាណាញាតិញោមសុខចិត្តឲ្យមានញាតិល្អជាងបន់ទៀនមនុស្សពេញផ្ទះអញ្ចឹងល្អជាងកំបនទៀនមានអាលោកទេហើយអាចារ្យអ្នកដើមបនទេមិនចេញធំតាអាត្មានឹងអញ្ចឹងដែរដល់បើមុនលោកមកទេលេងស្ដាប់អត់មានអ្នកស្ដាប់ផងទេមិនចេញធំយ៉ាងណាមិញបើសិនជាយើងកាត់ផ្ដាច់នៅកូនកំព្រាគឺការចងគំនុំណាកូនកំព្រានឹងគឺការចងគំនុំណាកាត់ចេញទៅលែងកំព្រាហើយញាតិញោមទៅណាក៏សម្បូរញាតិដែរណាញោមណាទៅណាក៏គេចង់រាប់អានយើងទៅណាក៏គេស្រឡាញ់យើងទៅណានឹងក៏គេប្រស្រ័យតាក់ទងយើងគេមិនប្រកាន់ជាតិប្រកាន់វណ្ណៈមិនប្រកាន់វ័យមិនប្រកាន់មានប្រកាន់ក្រដោយសារមនុស្សនោះធ្វើយ៉ាងម៉េចក៏ផ្ដល់នូវសេចក្តីសុខសម្រាប់ខ្លួនយើងក្នុងនេះនឹងបញ្ជាក់ទៀតថានៅគឺគាត់បីជាអ្នកមិនចង់គំនុំផងនឹងគាត់បីជាអ្នកកាត់បំណាច់កាត់ផ្ដាច់នៅព្រាត់គឺកិលេសដែលដោតក្រងនឹងផងព្រាត់ងាយដាច់ទេណាញាតិញោមដឹងនៅបើសិនព្រាត់ល្មមល្មមស្មានគេយកមកចងអាទេចងធ្វើនឹមអញ្ចឹងមែនទេញាតិញោមគេមិនយកមកចងជាប់នឹងទេដោយសារតែព្រាត់នឹងវាជាប់ណាស់វាមើងណាស់វាល្អណាស់ប៉ុន្តែបើព្រាត់ត្រូវទឹកអាចឆ្កែស៊ីណាញាតិញោមណាញោមញោមដែលឃើញព្រាត់ត្រូវទឹកហ៎ព្រាត់ត្រូវទឹកឆ្កែស៊ីអត់ស៊ីតាញាតញោមវាអង្គាមវាមិនស៊ីវាអង្គាមដល់ខ្ទេចហ្នឹងតាអញ្ចឹងកិលេសហ្នឹងបើសិនវាមិនត្រូវទឹកទេកិលេសហ្នឹងបើសិនជាមិនបានដឹងទេជាប់កាន់តែមើងទៅមើងទៅដោយអនុថាបជាបាញ់មិញអញ្ចឹងឬកែវកាន់តែចាក់ដោតកាន់តែជ្រើជាប់កាន់តែជ្រើមែនទេញោមអឺញោមមើលមកអាត្មាណែកាលណាឬកែវចាក់ទៅជ្រើទៅគឺជាប់ទៅជាប់ទៅមែនទេចឹងបើចាប់ដើមដោះហើយចាប់ដើមរកកន្លែងជីកឲ្យហើយកុំຕົកយូរតែຕົកយូរនឹងប្រយ័ត្នកុនកុនអីកុនដកលែងចេញយ៉ាងណាមិញបើព្រាត់នោះដឹងតែវាជាប់ហើយមិនដែលឲ្យត្រូវទឹកភ្លៀងទៀតដឹងតែមើងទៅមើងទៅតែបើយើងដឹងហើយអូកិលេសហើយកិលេសកិលេសឯងដោតខ្ញុំកិលេសឯងចងខ្ញុំចងគ្រប់ជាតិដែរធ្វើឲ្យខ្ញុំវង្វេងក្នុងវត្តដាក់សង្សារនឹងម្ដងខ្ញុំទៅកាមមកភពម្ដងខ្ញុំមករូបភពម្ដងទៀតខ្ញុំមកអរូបភពអស់ពីអរូបខ្ញុំត្រឡប់មកកាមមកភពកាមមកភពបន្តិចទៅខ្ញុំទៅប្រែតតិចមកខ្ញុំមកនរោ
តិចមកខ្ញុំមកដេរិឆានតិចទៀតខ្ញុំមកមនុស្សតិចទៅទេវតាអស់ទេវតាមកប្រែតវិញអស់ប្រែតមកដេរិឆានវិញវេទនានោះវេទនាណាស់ឥឡូវគេលះឯងលែងដោតលែងក្រោតខ្ញុំទៀតខ្ញុំដឹងល្បិចឯងយកទៅហាលទឹកអស់វាសាមកឆ្កែអង្គៀមណាស់ញោមណាស់ណាស់ញោមណាស់ណឹងគេលះហ្នឹងចឹងឥឡូវយើងរកអីកាត់ដាច់គេលះចេញទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ជាក់ហើយកាលណាយើងកាត់ផ្ដាច់នៅកិលេសចេញកាត់នៅកូនកំព្រាចេញគឺជាដំណើរមួយដែលល្អដែលល្អដើរចេញអំពីសរីរៈដ៏ស្អុយហ្នឹងឯងដើរចេញអំពីសរីរៈដ៏ថោកទាបហ្នឹងនេះប្រពុទ្ធដីកាត្រង់ឃ្លាត្រង់តែចំណុចដែលថាឆេតថ្វានណថងវរតតញ្ចៈក្នុងចំណុចដែលបន្តក្នុងគាថាហ្នឹងទៀតតឥច្ឆាលោភញ្ចៈបាបកម្មកាត់នៅសេចក្តីប្រាថ្នានិងលោភៈដ៏លាមកផងហើយនៅក្នុងនៃគាថាបន្ទាប់ហ្នឹងញោមកាត់នៅអិច្ឆានិងលោភៈដល់លិមួកផងអិច្ឆាសេចក្តីប្រាថ្នាកាត់បងនៅសេចក្តីប្រាថ្នាហ្នឹងនិងលោភៈដល់លិមួកផងសមូលังតណ្ហង អភយហៈគឺដកនៅសគឺតណ្ហាដោយឲ្យរលីងទាំងឫសដោយអវិជ្ជាផងកាលណាកាត់ផ្ដាច់ហើយរមែងគាត់បីនឹងយាត្រាតាមលំអាននេះឯងនឹងរួចចាក់នៅសរីរៈដ៏មិនល្អនោះឯងណាញាតិញោមញោមអេវាំងយាត្រាភវិសតិកាលណាកាត់បងកាលណាផ្ដាច់បងកាលណាដកចេញហើយនៅរឿងទាំងអស់នោះហើយរមែងយាត្រាតាមលំអានហ្នឹងទៅបានរួចចាក់នៅសរីរៈនឹងដល់ស្អុយដល់រលួយដល់ក៏ខ្វាក់មិនល្អគួរជាទីពិចារណាគឺជាអសពនឹងសេចក្តីនេះនៅតែមិនទាន់ច្បាស់